ឥឡូវនេះយើងដល់ពេលក្នុងការដែលស្ដាប់នៅព្រះបន្ទូលរបស់ព្រះអង្គហើយព្រះបន្ទូលនៅសប្តាហ៍នេះមានចំណងជើងថាព្រះយេស៊ូវសង្គ្រោះអ្នកជំងឺ38ឆ្នាំតើអ្វីចំនួនទុច្ចរិតមនុស្សជាច្រើនឲ្យទៅព្រះវិហារជាលើកដំបូងទៅមនុស្សជាច្រើនទៅព្រះវិហារដើម្បីដោះស្រាយបញ្ហាដែលពួកគេមិនអាចដោះស្រាយដោយខ្លួនឯងបានមនុស្សទៅព្រះវិហារនៅពេល ដែលខ្លួនគាត់ឬครัวសាររបស់គាត់មានជំងឺធ្ងន់ធ្ងរឬជួបបញ្ហាសេដ្ឋកិច្ចដែលគាត់មិនអាចដោះស្រាយបានលោកអ្នកបងប្អូនដែលអញ្ជើញមកព្រះវិហារនៅថ្ងៃនេះតាកំពុងតើមានការព្រួយបារម្ភនឹងបញ្ហាអ្វីខ្លះតាកំពុងមានបញ្ហាជីវភាពក្រីក្រដែលមិនអាចដោះស្រាយបានតោះបើខំប្រឹងយ៉ាងណាក៏ដោយឬតើលោកអ្នក ជួបវិបត្តិធំក្នុងគ្រួសារដោយសារបញ្ហាប្តីប្រពន្ធមែនទេប៉ុន្តែរឿងមួយដែលយើងនឹងច្បាស់នោះគឺថាមនុស្សគ្រប់គ្នាមានបញ្ហាហើយថាមនុស្សត្រូវលំបាកដោយសារបញ្ហាទាំងនោះប្រការទីដែលយើងអាននៅថ្ងៃនេះប្រាប់អំពីបរិធម្មនៈដែលมันអាចដោះស្រាយបញ្ហារបស់គាត់បានអស់រយៈពេល38ឆ្នាំហើយ ខ្ញុំសង្ឃឹមថាតាមរយៈមេរៀនអំពីបរោះមនុណិញនោះយើងនឹងរៀនបានពីកុនលិសក្នុងការដែលដោះស្រាយបញ្ហាដែលយើងមិនអាចដោះស្រាយដោយខ្លួនឯងបានចំណុចទី1បញ្ហារបស់អ្នកជំនឿនៅស្រះបេថាដាអតីតបតប្រកបពីថ្ងៃនេះមានរឿងរ៉ាវអំពីមនុស្សម្នះដែលមានបញ្ហាធំ គាត់ឈឺជំងឺធ្ងន់អស់រយៈពេល38ឆ្នាំនៅសម័យនោះមានស្រះមួយនៅក្នុងក្រុងយេរូសាឡិមដែលមានឈ្មោះថាបេតថាដាជាស្រះដ៏ពិសេសមួយនេះក៏ព្រោះតែពេលខ្លះទឹកស្រះនោះកម្រើកឡើងហើយបើអ្នកជំងឺណាចុះទៅក្នុងទឹកស្រះពេលទឹកនោះកម្រើកឡើង មនុស្សគាត់នឹងបានជាពីជំងឺអ្នកជំងឺជាច្រើនអ្នកអង្គួយក្បែរស្រះបេតថាណារងចាំទឹកកំរើកមនុស្សពិការភ្នែកមនុស្សខ្វិនជើងមនុស្សអ្នកជំងឺដាច់សរសៃឈាមជាដើមបានប្រមូលផ្តុំគ្នានៅទីកន្លែងនោះក្នុងចំណោមនោះមានបរិសុទ្ធម្នាក់ដែលឈឺអស់38ឆ្នាំហើយប៉ុន្តែបងប្អូនអើយ តើមិនយល់ថាចម្លែកទេឬអីនោះជាស្រះដែលព្យាបាលជំងឺប៉ុន្តែទោះបីជាគាត់នៅទីនោះអស់រយៈពេល38ឆ្នាំក៏ដោយក៏គាត់មិនបានជាសុខសบายពីជំងឺរបស់គាត់ដែរបាទទឹកស្រះនោះកម្រើកតែម្ដងក្នុងមួយខែនោះនឹងមានចំនួន456ដងក្នុងរយៈពេល38ឆ្នាំ ដូច្នេះបរោះនោះគួរតែបានរួចពីជំងឺរួចទៅហើយមែនទេប៉ុន្តែហេតុអ្វីបានជាគាត់មិនទាន់បានជានោះដោយសារតែគាត់ឈឺនៅពេលដែលទឹកកំរើកគាត់ត្រូវតែចោះទៅក្នុងទឹកស្រះប៉ុន្តែកំពុងតែគាត់ប៉ុន្តែគាត់កំពុងឈឺធ្ងន់នៅលើក្រែនោះហើយជាមូលហេតុដែលគាត់មិនអាចចោះទៅក្នុងទឹកស្រះបាននៅពេលទឹកកំរើក ជាលັດតផលអ្នកដែលមានជំងឺស្រាស្រាលដូចជាផ្ដាសាយបានចុះទៅក្នុងស្រះមុនគេហើយបានទទួលការព្យាបាលក្នុងពិភពលោកយើងកំពុងរស់នៅនេះមានវិធីសាស្ត្ររបស់លោកក َيْ ដែលប្រាប់ថាអាចដោះស្រាយបញ្ហាផ្សេងៗបានប៉ុន្តែរបៀបដែលលោកក َيْ ប្រាប់គឺមិនមែនដែលជាការដោះស្រាយសម្រាប់ជំងឺឡើយស្រះបេថាដា គឺជាដំណោះស្រាយតែមួយគត់សម្រាប់អ្នកជំងឺនៅពេលនោះប៉ុន្តែស្រះបេថាដាมันអាចជួយអ្នកជំងឺបានដែរតើមានបញ្ហាក្នុងជីវិតរបស់អស់លោកអ្នកឬទេសូមចាំចាំថាបញ្ហាអាចដោះស្រាយបានតាមរយៈតែព្រះអង្គមួយប៉ុណ្ណោះនៅក្នុងចំណុចទី2ដំណោះស្រាយដ៏ពិតតាមរយៈព្រះយេស៊ូវគ្រីស្ទ ដូច្នេះតើបរិសុទ្ធម្នាក់នោះអាចដោះស្រាយបញ្ហាបាននៅពេលណានិងដោយរបៀបណាគឺគាត់បានរួចផុតពីជំងឺ38ឆ្នាំនោះនៅពេលណាការនោះបានកាត់ឡើងនៅពេលគាត់បានជួបព្រះយេស៊ូគឺជាការដែលជួបជាមួយនឹងព្រះយេស៊ូជាអ្នកដែលប្រោះជំងឺទាំងអស់នេះគឺជាដំណោះស្រាយដ៏ពិតចំពោះបញ្ហាដែលព្រះកម្ពីបង្រៀនយើងប៉ុន្តែព្រះយេស៊ូជាអ្នក ដោះស្រាយបញ្ហាតែមួយគត់បានជាងមកដល់ស្រះបេតាដានោះហើយទ្រងជាងចូលទៅចិត្តបរោះដែលមានជំងឺអស់រយៈពេល38ឆ្នាំទ្រងក៏ស៊ូបរោះដែលមានជំងឺនោះថាតើអ្នកយ៉ាងជីរទេហើយឲ្យវិញបានជាងទ្រងស៊ូបែបនេះពីព្រោះទ្រងនឹងព្យាបាលគាត់បងប្អូនអើយតើព្រះយេស៊ូវអាចព្យាបាលគាត់បានទេព្រះយេស៊ូវអាចព្យាបាលគាត់បានព្យាបាលគាត់បាន តំត្រូវ100%ព្រះយេស៊ូវគឺជាព្រះអតិកតដែលបង្កើតពិភពលោកគ្មានជំនឿណាដែលត្រង់ម្ល៉េះជាបាលបាននោះទេដូច្នេះហើយព្រះយេស៊ូវបានជាមកដើម្បីផ្សាយព្យាការីជំនឿរបស់បរិសុទ្ធម្នាក់នោះប៉ុន្តែតើបរិសុទ្ធនោះបាននិយាយថាយ៉ាងម៉េចសូមអាននៅខទី7លោកម្ចាស់អើយខ្ញុំគ្មានអ្នកណានឹងដាក់ខ្ញុំទៅក្នុងស្រាសក្នុងការដែលទឹកបានកម្ដៅឡើងនោះទេហើយកំពុងដែលខ្ញុំជោះទៅ នោះក៏មានម្នាក់ទៀតចុះទៅមុនខ្ញុំតានេះមានន័យថាយ៉ាងម៉េចលោកយេស៊ូវអើយបើសិនជាខ្ញុំអាចចុះទៅក្នុងស្រះបានមុនគេម្លេះជំងឺរបស់ខ្ញុំបានជាសះស្បើយបាត់ទៅហើយប៉ុន្តែខ្ញុំនៅបន្តដើកក្បែរស្រះរហូតមកដល់ពេលនេះក៏ដោយសារតែខ្ញុំមិនទាន់អាចចុះទៅក្នុងស្រះបាននៅឡើយ បាទលោកចង់ឲ្យខ្ញុំជាសូមនៅជាមួយខ្ញុំហើយគ្រាខ្ញុំចុះទៅក្នុងស្រះនៅពេលដែលទឹកកម្រើកផងទូបីជាទូបីជានៅពេលនោះគាត់បានជួបនឹងព្រះយេស៊ូវដែលអាចព្យាបាលជំងឺគ្រប់ទាំងជំងឺក្តីក៏គាត់មិនបោះបង់ចោលវិធីព្យាបាលជំងឺដែលគាត់បាន ដេញតាមរហូតមកដល់ពេលនោះនោះទេនោះហើយជាមូលហេតុដែលសេចក្តីជំនឿมันឫចចម្រើនតុបបីជាជាងទៅព្រះវិហារហើយសារភាពថាជឿព្រះយេស៊ូវហើយក្តីយើងសារភាពថាខ្លួនជឿព្រះយេស៊ូវប៉ុន្តែมันគិតថាទ្រង់ជាព្រះអង្គដែលដោះស្រាយគ្រប់បញ្ហាទាំងអស់បានទេមុនពេលជឿព្រះយេស៊ូវយើងបានគិតថាលុយ គឺជាតំណស្រាយល្អបំផុតប៉ុន្តែឥឡូវនេះយើងបានជឿព្រះយេស៊ូវហើយដូច្នេះយើងត្រូវតែជឿថាព្រះអង្គមួយអង្គដែលអាចដោះស្រាយគ្រប់បញ្ហាទាំងអស់បាននោះគឺព្រះយេស៊ូវប៉ុន្តែមនុស្សមិនបានធ្វើបែបនោះទេគេនៅតែគិតថាលុយគឺជាតំណស្រាយដ៏ល្អបំផុតដូច្នេះហើយតើគេអธิษฐานសូមអ வை ពេលមកព្រះវិហារពេលសុយអើយ ចុមមកខ្ញុំរកលុយបានច្រើនมันមានអ្វីប្រែប្រួលទេគឺគេនៅតែជឿនឹងពឹងផ្អែកលើលុយដ odal ខ្ញុំសង្កេតថាលោកអ្នកបងប្អូននឹងជឿសក្តីពិតថាព្រះយេស៊ូគឺជាអ្នកដោះស្រាយគ្រប់បញ្ហាទាំងអស់គាត់គឺជាមនុស្សល្ងីងើចាំងណាក៏ដោយព្រះយេស៊ូបានប្រោសបរោះដែលមានជំងឺ អររយៈពេល38ឆ្នាំនេះឲ្យបានជាសុខសบายតាព្រះយេស៊ូវបានព្យាបាលគាត់ដោយសាសអវ័យត្រង់ព្យាបាលជំងឺដោយសាសព្រះបន្ទូលជូតក្រោកឡើងយកកែញអ្នកដើរទៅដូចជាត្រង់បានបង្កើតផ្ទៃមេឃនិងផែនដីដោយព្រះបន្ទូលត្រង់បានព្យាបាលគាត់ដោយព្រះបន្ទូលពេលនោះគាត់បានជួបនិងព្រះយេស៊ូវ ហើយគាត់ឃើញថាបញ្ហារបស់គាត់ត្រូវបានដោះស្រាយហើយដូច្នេះតាអវីជាសំណូមពរអតិថានដំបូងដែលយើងតែងតែត្រូវការព្រះយេស៊ូអើយសូមឲ្យកូនបានជួបตรงតាយើងត្រូវការអេលយ៉ាបតជឿងត្រូវការអេលយ៉ាបតដែលសារភាពថាឲ្យព្រះយេស៊ូដែលបានជួបអ្នកជំងឺ38ឆ្នាំ នៅស្រះទឹកបេថ្នើយសូមជួបទូបង្គំនៅថ្ងៃនេះនៅពេលនោះព្រះយេស៊ូវនឹងជៀងមករកយើងហើយដោះស្រាយបញ្ហារបស់យើងចំណុចទី3ហេតុអ្វីព្រះយេស៊ូវតែមួយគត់ជាដំណោះស្រាយនៃគ្រប់បញ្ហាបន្តមកយើងគួរពិចារណាអំពីហេតុផលដែលព្រះយេស៊ូវជាដំណោះស្រាយចំពោះបញ្ហាទាំងអស់ headfall គឺថាព្រះសូជាអ្នកដោះស្រាយបញ្ហានៃអំពើបាបបញ្ហាទាំងអស់នៅក្នុងជីវិតជាប់ពាក់ព័ន្ធនឹងបញ្ហានៃអំពើបាបតាមលាយមនុស្សកើតមកជាមនុស្សមានសុភមង្គលប៉ុន្តែអ្វីបានធ្វើឲ្យមនុស្សបាត់សុភមង្គលពីព្រោះបាបបានចូលមកនៅក្នុងដាមនុស្សដោយសារបាបមនុស្ស បានបាត់បងសុភមង្គលហើយត្រូវរងតុកបัญហាជាមូលដ្ឋានបំផុតរបស់មនុស្សគឺបัญហានៃអំពើបាបព្រះកំពីចែងថាគ្រប់គ្នាមនុស្សគ្រប់គ្នាមានបាបនៅក្នុងព្រះកំពីរ៉ូមចំពូកទី3ខទី23ហើយក៏មានការជំនុំជម្រះលើអំពើបាបផងដែរនៅព្រះកំពីហេប្រ៊ឺលចំពូក9ខ27ប៉ុលគឺមនុស្សត្រូវទទួលការជំនុំជម្រះពីព្រះ ដោយសារអង្គើបាបដែលខ្លួនបានប្រព្រឹត្តឥឡូវនេះព្រះយេស៊ូវកំពុងបង្រៀនជាងថាទ្រង់ធ្វើជាព្រះដែលជាងមកដើម្បីដោះស្រាយបញ្ហាអង្គើបាបនេះព្រះយេស៊ូវមានព្រះបន្ទូលទៅកានអ្នកជំងឺ38ឆ្នាំថាមើលឥឡូវអ្នកបានជាហើយកុំឲ្យធ្វើបាបទៀតក្រែងអ្នកកើតមានសេចក្តីអាក្រក់ជាងនេះទៅទៀតនៅក្នុងខទី14 ហេតុដូច្នេះហើយបានជាបញ្ហាត្រូវដោះស្រាយដោយការជឿនិងការពឹងផ្អែកលើព្រះអម្ចាស់ចោះតាមមានហេតុផលអ្វីផ្សេងទៀតដែលថាព្រះយេស៊ូវជាអ្នកដោះស្រាយបញ្ហាអំពើបាបរបស់យើងនោះគឺដោយសារទ្រង់ជាព្រះយើងឃើញមនុស្សដែលជឿព្រះយេស៊ូវប៉ុន្តែគិតថាទ្រង់ជាក្ដូរដ៏ល្អម្នាក់នោះគឺជាបញ្ហាព្រះយេស៊ូវ ជាជ្រះព្រះទ្រង់មានព្រះបន្ទូលពីអង្គទ្រង់ថាទ្រង់ស្មើនឹងព្រះខល្អទី17ទ្រង់មានបន្ទូលថាព្រះវរបិតាខ្ញុំទ្រង់ធ្វើការដរាបមកដល់ឥឡូវនេះហើយខ្ញុំក៏ធ្វើការដែរព្រះបន្ទូលនោះបង្ហាញសេចក្តីពិតថាព្រះជាព្រះវរបិតារបស់ខ្ញុំហើយខ្ញុំក៏ស្មើគ្នានឹងព្រះដែរ នៅសពថ្ងៃនេះមានករណីដែលមនុស្សអธิษฐานឲ្យបានជាពីជំងឺមហារីកពេលនោះមនុស្សមនីគេភ័យខ្លាចប៉ុន្តែសូមគិតម្ដងទៀតព្រះស៊ូជាព្រះអតិកតដែលបង្កើតពិភពលោកចក្រវាលទាំងមូលតើការព្យាបាលជំងឺមហារីកជារឿងធំសម្រាប់ទ្រងរឺទេមិនមែនទេជាឬមិនជា គឺស្ថិតនៅត្រង់ថាតើជាបំណងព្រះហឫទ័យរបស់ព្រះឬមិនមែនជាបំណងព្រះហឫទ័យរបស់ត្រង់បំណោះប្រសិនបើយើងជឿហើយពឹងផ្អែកលើត្រង់នោះយើងនឹងមានបាត់ពិសោធន៍អំពីការដែលព្រះធ្វើការនៅក្នុងបញ្ហារបស់ផងយើងទោះវាធំយ៉ាងណាក៏ដោយបងប្អូនពួកជំនុំជាទីស្រឡាញ់អើយតើថ្ងៃនេះលោកអ្នក បងប្អូនមានបញ្ហាអ្វីបញ្ហានោះជាអ្វីមិនសំខាន់ទេអ្វីដែលសំខាន់នោះគឺលោកអ្នកត្រូវនាំយកបញ្ហានោះទៅឯព្រះយេស៊ូវគ្រីស្ទពេលនោះព្រះអម្ចាស់នឹងรับរងហើយដោះស្រាយបញ្ហាទាំងអស់សូមចាំសេចក្តីពិតថាដំណោះស្រាយមានតែនៅក្នុងព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះនៅពេលដែលលោកអ្នក ទៅរកប្រោនម្ចាស់តាមរបៀបនេះទ្រងនឹងធ្វើការអស់យ៉ាងអស្ចារ្យសម្រាប់លោកអ្នកបងប្អូនខ្ញុំសង្ឃឹមថាថ្ងៃនេះដោយការជឿនិងពឹងផ្អែកលើប្រោនម្ចាស់យើងនឹងផ្ទேបញ្ហារបស់ពួកយើងទៅជួបប្រោនហើយអធិដ្ឋានសូមឲ្យព្រះយេស៊ូវធ្វើជាអ្នកដោះស្រាយបញ្ហារបស់ពួកយើងព្រះយេស៊ូវដែលស្រឡាញ់យើងហើយបានលះបង់ប្រជញ្ញរបស់ទ្រងសម្រាប់យើង ត្រង់នឹងការពៀថែដ្សាជើងហើយដោះស្រាយបញ្ហារបស់ផងជើងខ្ញុំសូមជូនពរនៅក្នុងព្រះនាមព្រះអង្គម្ចាស់សូមលុតអ្នកបងប្អូនមានជីវិតដ៏អស្ចារ្យដែលរស់នៅដោយទទួលជំនួយពីព្រះអង្គម្ចាស់ផងដែរសូមបានអតិថានជាមួយនឹងខ្ញុំអពរបបិតានៃយើងខ្ញុំដែលគង់នៅនៅកោឋានសួរអី សូមអបអរសាទរក្នុងសម្រាប់ព្រះបន្ទូលនៅថ្ងៃនេះដែលសារអំពើបាបនៅជីវិតរបស់មនុស្សត្រូវជួបនឹងបញ្ហារាប់មិនអស់សូមអបអរសាទរដែលទ្រង់ជាងមកដោះស្រាយបញ្ហាអំពើបាបរបស់យើងខ្ញុំសូមឲ្យយើងខ្ញុំបានជួបជាមួយនឹងទ្រង់សូមឲ្យយើងខ្ញុំបានជាហើយពឹងផ្អែកលើទ្រង់ថាជាអ្នកដោះស្រាយបញ្ហាទាំងអស់របស់យើងខ្ញុំផងដែរយើងខ្ញុំអធិដ្ឋាននៅក្នុងពេលនេះព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន